បាទតាំងពីស្គាល់លោកគ្រូមកមានដែលរត់ទៅបញ្ចូលឈាមទៀតទេឡើយ អត់ទេលោកគ្រូប្រើទៅឈាមបានខ្ពស់ ហ្នឹងហើយ តែអីទេ សាច់ឈាម លែងលែងរត់ទៅបញ្ចូលឈាមទៀតទេណា លែងទេលោកគ្រូ ប្រហែលឆ្នាំហើយលែងជប់ទៅបញ្ចូលឈាម ចូល5ឆ្នាំទេលោកគ្រូ ចូល5ឆ្នាំហើយណាបាទឃើញកូនលែងបញ្ចូលឈាមអញ្ចឹងអារម្មណ៍មិនដែរ បាយចិត្តហ្នឹងលោកគ្រូ ចា ពេទ្យគេអត់មានថាមានព្យាបាលអត់ជាផង អញ្ចឹងហើយឃើញភ័យទៅគ្រូជាច្រើនណាស់ ជាច្រើនលោកគ្រូ ជាច្រើនណា បាទ អញ្ចឹងបងអូនមានពាក្យអីចង់ផ្ដាំផ្ញើដល់អ្នកជំងឺដែលមានជំងឺជំងឺស្លេកស្លាំងអាសាបញ្ចូលឈាមអាសារត់ទៅពេទ្យដូចកូនរបស់បងអូនហ្នឹងណាមានពាក្យអីផ្ដាំផ្ញើដល់របស់ពួកគាត់ទេបង បាទចង់ផ្ដាំថាបើមានជំងឺខ្វះគ្រាប់ឈាមឈាមក្រហមហ្នឹងមករកលោកគ្រូមក គ្រូអីគេ លោកគ្រូសុខភាពបៃតង បាទ ស្ទឹងមានជ័យចំោះជ្រូក បាទបាទហ្នឹងកូនឈ្មោះអីកូន យានមីមីលោកគ្រូ យានមីមីអាយុប៉ុន្មានឆ្នាំឯងមីមី 13ហើយលោក ហើយអរគុណច្រើនជូនពរ បាទបាទ ឲ្យក្មួយស្រីបាទកាន់តែសុខភាពកាន់តែល្អណាបងណា បាទបាទលោកគ្រូ ហ្នឹងហើយហើយឮថារៀនពូកែទៀតណា រៀនកែដែរលោកគ្រូ បាទហើយភ្លេចសួរទីនៅបងនៅណា នៅផ្សារទួលបរលោកគ្រូ សាទួលបររាជធានីភ្នំពេញយើងនេះ បាទ បាទបាទអរគុណច្រើនបង បាទបាទ បាទ គិតដល់អាហារបំពន់សុខភាពសូមនឹកដល់សុខភាពពណ៌បៃតង។